ឥឡូវនេះគណៈបកឆន្ទៈខ្មែរមានរចនាសម្ព័ន្ធគ្រប់គ្រាន់ហើយមានរចនាសម្ព័ន្ធខេត្តមានរចនាសម្ព័ន្ធស្រុកមានរចនាសម្ព័ន្ធក្រុងវាល្មមគ្រប់គ្រាន់សម្រាប់ឲ្យគណៈបកឆន្ទៈខ្មែរคล้ายទៅជាក្តីសង្ឃឹមរបស់ពលរដ្ឋហើយវាស័ក្តិសមជាតំណាងឲ្យគណៈបកភ្លើងទៀនថ្ងៃនេះគឺជាថ្ងៃមួយដ៏ល្អមែនទែនដែលពួកយើងជាថ្នាក់ដឹកនាំថ្នាក់ជាតិបានចូលរួមនៅក្នុងកម្មវិធីនេះកម្មវិធីថ្ងៃនេះជាកម្មវិធីប្រកាសសុពលភាពនៃរចនាសម្ព័ន្ធទូទាំងខេត្តរបស់គណៈបកឆន្ទៈខ្មែរឥឡូវនេះគណៈបកឆន្ទៈខ្មែរមានរចនាសម្ព័ន្ធគ្រប់គ្រាន់ហើយមានរចនាសម្ព័ន្ធខេត្តមានរចនាសម្ព័ន្ធស្រុកមានរចនាសម្ព័ន្ធក្រុងវាល្មមគ្រប់គ្រាន់សម្រាប់ឲ្យគណៈបកឆន្ទៈខ្មែរคล้ายទៅជាក្តីសង្ឃឹមរបស់ពលរដ្ឋហើយវាស័ក្តិសមជាតំណាងឲ្យគណៈបកភ្លើងទៀនវាស័ក្តិសមជាបេសកកម្មដ៏មុតស្រួចឲ្យគណៈបកភ្លើងទៀនពីពេលនេះទៅរហូតដល់ការបោះឆ្នោតឆ្នាំ2027ដោយតែគណៈបកឆន្ទៈខ្មែរធ្លាប់បានធ្វើក្នុងឆ្នាំ2024អញ្ចឹងឆ្នាំ2024ហើយខ្ញុំជឿជាក់ថាផ្ដើមចេញពីមានរចនាសម្ព័ន្ធនៅថ្ងៃនេះគ្រប់គ្រាន់ខ្ញុំជឿជាក់ថាគណៈបកឆន្ទៈខ្មែរនឹងត្រូវបានមហាជនជាពិសេសចាប់ផ្ដើមដឹងចាប់ផ្ដើមស្គាល់ហើយនឹងទទួលការចាប់អារម្មណ៍នឹងសម្រាប់ចិត្តចូលរួមជាមួយគណៈបកឆន្ទៈខ្មែរបណ្ដាពីពេលនេះរហូតដល់ឆ្នាំ2027ទាំងអស់នេះគឺមិនភ្លេចទេគឺដោយមានការរួមចំណែកយ៉ាងសំខាន់ការជួយជ្រោមជ្រែងយ៉ាងសំខាន់ពីគណៈបកភ្លើងទៀនចាប់ផ្ទះពីគណៈបកភ្លើងទៀនចាំផ្ទះរចនាសម្ព័ន្ធភ្លើងទៀនចាំផ្ទះនៅក្នុងខេត្តត្បូងឃ្មុំដែលជាអ្នកជ្រោមជ្រែងជួយពូនផ្ដុំជួយការងារពីខាងមុខពីខាងក្រោយដល់គណៈបកឆន្ទៈខ្មែរធ្វើយ៉ាងណាឲ្យគណៈបកឆន្ទៈខ្មែរត្រូវបានទទួលស្គាល់ជាអូឡារឹកពីមហាជនហើយមានសកម្មភាពយ៉ាងផុសផុលនៅទូទាំងខេត្តហើយខ្ញុំជឿជាក់ថាក្រោមគណៈបកឆន្ទៈខ្មែរក្រោមការដឹកនាំរបស់លោកឡុងឌឿនដែលជាអតីតថ្នាក់ដឹកនាំរបស់គណៈបកភ្លើងទៀនដែលជាអតីតប្រធានគណៈកម្មការប្រតិបត្តិរបស់គណៈបកភ្លើងទៀនកន្លងមកហើយឥឡូវលោកខ្លាយទៅជាប្រធានគណៈកម្មការប្រតិបត្តិគណៈបកឆន្ទៈខ្មែរលោកនឹងដឹកនាំរចនាសម្ព័ន្ធគណៈបកឆន្ទៈខ្មែររួមសហការជាមួយនឹងរចនាសម្ព័ន្ធគណៈបកភ្លើងទៀនចាំផ្ទះឆ្ពោះទៅរកឆ្នាំ2027ដែលជាឆ្នាំគោលដែលយើងសង្ឃឹមយ៉ាងមុតមមថាយើងទាំងអស់គ្នាទាំងគណៈបកភ្លើងទៀនទាំងគណៈបកឆន្ទៈខ្មែរជាពិសេសគឺអ្នកគ្រប់គ្រងគណៈបកយើងទាំងពីរនឹងទន្ទឹងរង់ចាំគឺជោគជ័យឆ្នាំ2027ជាយកគណៈបកភ្លើងទៀននិងគណៈបកឆន្ទៈខ្មែរទោះបីជាយ៉ាងណាក៏ដោយខ្ញុំសូមជម្រាបបងប្អូនទាំងអស់ឲ្យបានជ្រាបថាគណៈបកមួយខ្លាំងមានសក្តានុពលអាចចូលរួមប្រកួតក្នុងការបោះឆ្នោតហើយដណ្ដើមបានជោគជ័យគឺគណៈបកនោះត្រូវតែរៀបចំខ្លួនហើយត្រូវតែខ្លាំងភាពខ្លាំងរបស់គណៈបកមិនមែនគ្រាន់តែយើងមកស្រែកឲ្យមហាជនបានដឹងថាយើងជាគណៈបកខ្លាំងយើងគឺជាគណៈបកមានសក្តានុពលនោះទេផ្ទុយទៅវិញអ្វីដែលគណៈបកទាមទាររៀបចំខ្លួនឲ្យคล้ายទៅជាគណៈបកខ្លាំងមួយគណៈបកប្រកួតប្រជែងដើម្បីជោគជ័យឆ្នាំ2027គឺយើងទាំងអស់គ្នាទៅរួមគ្នារៀបចំរចនាសម្ព័ន្ធពង្រឹងពង្រីករចនាសម្ព័ន្ធរបស់គណៈបកឆន្ទៈខ្មែរទូទាំងខេត្តត្បូងឃ្មុំតាំងពីថ្នាក់ក្រោមជាតិរហូតដល់ថ្នាក់ឃុំរហូតដល់ថ្នាក់ភូមិមិនតែប៉ុណ្ណោះរចនាសម្ព័ន្ធរបស់គណៈបកឆន្ទៈខ្មែរត្រូវតែមានកម្លាំងនយោបាយពិតប្រាកដចូលរួមនៅក្នុងរចនាសម្ព័ន្ធមានរចនាសម្ព័ន្ធហើយមានកម្លាំងនយោបាយនៅក្នុងរចនាសម្ព័ន្ធគ្រប់គ្រាន់រួមគ្នាធ្វើសកម្មភាពយ៉ាងផុសផុលទូទាំងខេត្តនោះហើយវាសបញ្ជាក់ឃើញថាគណៈបកយើងខ្លាំងនៅប៉ុណ្ណឹងមិនគ្រប់គ្រាន់ទៀតដើម្បីឲ្យគណៈបកយើងខ្លាំងគឺគណៈបកត្រូវតែមានធនធានមនុស្សដែលប្រកបដោយគុណភាពគ្រប់គ្រាន់ដើម្បីអីដើម្បីដឹកនាំការងាររបស់គណៈបកដើម្បីដឹកនាំការងារគណៈបកដើម្បីដឹកនាំជាតិនាពេលអនាគតនៅពេលដែលគណៈបកឆន្ទៈខ្មែរដែលជាបេសកកម្មរបស់គណៈបកភ្លើងទៀនដណ្ដើមបានជោគជ័យនៅឆ្នាំ2027នាំទៅរកការផ្លាស់ប្ដូរតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិគឺនៅមូលដ្ឋានគឺនៅពេលដែលយើងឈ្នះមេឃុំក្រុមប្រឹក្សាឃុំសង្កាត់ចៅឆ្នាំ2027មុននឹងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2028ខាងមុខនេះជាយកពីជាតិតៃនៅកម្ពុជាក៏ប៉ុន្តែដើម្បីយើងមានធនធានមនុស្សគ្រប់គ្រាន់ដឹកនាំគណៈបកនិងដឹកនាំជាតិបានលូណាតែយើងរួមគ្នា
ก่อสร้างทนเทียนมนุษย์របស់យើងដោយបញ្ជាកម្លាំងយុវជនបញ្ជាកម្លាំងស្ត្រីនៅក្នុងរចនាសម្ព័ន្ធរបស់យើងបណ្ដុះបណ្ដាលឲ្យពួកគាត់คล้ายទៅជាអ្នកស្នងអ្នកដឹកនាំនាពេលអនាគតនៅក្នុងគណៈបកឆន្ទៈខ្មែរចាប់ពីពេលនេះតទៅមុខទៀតមិនតែប៉ុណ្ណោះដើម្បីឲ្យគណៈបកយើងខ្លាំងគណៈបករួមជាពិសេសគឺថ្នាក់ដឹកនាំសមាជិកសមាជិកានៅក្នុងរចនាសម្ព័ន្ធរបស់គណៈបកឆន្ទៈខ្មែរត្រូវមានសកម្មភាពយ៉ាងផុសផុលត្រូវមានសកម្មភាពរស់រវើកត្រូវសកម្មនៅក្នុងសកម្មភាពនយោបាយរបស់គណៈបកឆន្ទៈខ្មែរតាំងពីថ្នាក់ជាតិរហូតដល់ថ្នាក់មូលដ្ឋានដើម្បីឆ្លុះបញ្ចាំងថាដើម្បីបញ្ជាក់ថាយើងគណៈបកឆន្ទៈខ្មែរជាក្តីសង្ឃឹមរបស់មហាជនតែមួយគត់ពីពេលនេះទៅឆ្នាំ2027ធ្វើទៅរកឆ្នាំ2028ជាឆ្នាំសំខាន់ជាយើងគណៈបកភ្លើងទៀនគណៈបកឆន្ទៈខ្មែរលើពីនេះទៅទៀតដើម្បីឲ្យគណៈបកយើងខ្លាំងយើងត្រូវតែធ្វើការរួមគ្នាគៀកស្មារគ្នាធ្វើការជាក្រុមនៅក្នុងក្របខ័ណ្ឌគណៈបកមិនមែនក្នុងក្របខ័ណ្ឌបកពួកទេក៏ប៉ុន្តែធ្វើការជាក្រុមនៅក្នុងក្របខ័ណ្ឌគណៈបកជារួមក្នុងស្មារតីមួយទទួលខុសត្រូវខ្ពស់ក្នុងស្មារតីដែលអត់ធ្មត់បំផុតក្នុងស្មារតីមួយដែលយោគយល់គ្នាអធ្យាស្រ័យគ្នាយល់ចិត្តគ្នាដោយមានភាពសាមគ្គីភាពអត់ធ្មត់និងឯកភាពនៅក្នុងរចនាសម្ព័ន្ធនៅពេលដែលយើងមានសាមគ្គីភាពមានឯកភាពគ្នាធ្វើការជាក្រុមក្នុងស្មារតីធ្វើការជាក្រុមដោយមានការទទួលខុសត្រូវខ្ពស់ក្នុងក្របខ័ណ្ឌគណៈបកឆន្ទៈខ្មែរពេលនោះហើយគណៈបកឆន្ទៈខ្មែរคล้ายទៅជាក្តីសង្ឃឹមដ៏មុតស្រួចរបស់គណៈបកជាពិសេសគឺក្តីសង្ឃឹមរបស់មហាជនដែលជាអ្នកគ្រប់គ្រងគណៈបកឆន្ទៈខ្មែរផងដែរគ្នាពេលអនាគតជាយើងទីជាតកែនៅកម្ពុជាបើជាយ៉ាងណាក៏ដោយខ្ញុំសូមណែនាំសូមបងប្អូនទាំងអស់គ្នាកុំឲ្យការពារកុំឲ្យមានជំងឺសង្ស័យកុំឲ្យមានជំងឺសង្ស័យជ្រាបចូលនៅក្នុងរចនាសម្ព័ន្ធរបស់យើងពីព្រោះកន្លងមកមានជំងឺសង្ស័យដែលគេចាក់បញ្ចូលនៅក្នុងរចនាសម្ព័ន្ធរបស់យើងនឹងធ្វើយ៉ាងណាឲ្យរចនាសម្ព័ន្ធរបស់យើងបែកបាក់ឲ្យរចនាសម្ព័ន្ធរបស់យើងប្រេះស្រាំឲ្យយើងឆ្លោះគ្នាឲ្យយើងបែកបាក់គ្នាឲ្យរចនាសម្ព័ន្ធកាំងខ្ញុំសូមណែនាំថាសូមឲ្យបងប្អូនទាំងអស់គ្នារួមសហការទប់ស្កាត់ជំងឺសង្ស័យកុំឲ្យកើតឡើងនៅក្នុងរចនាសម្ព័ន្ធពីព្រោះកាលណាមានជំងឺសង្ស័យវានឹងធ្វើឲ្យមានការមិនទុកចិត្តគ្នានៅក្នុងរចនាសម្ព័ន្ធរបស់បកកាលណាមានជំងឺសង្ស័យធ្វើឲ្យយើងលែងធ្វើការជាមួយគ្នាកាលណាមានជំងឺសង្ស័យធ្វើឲ្យយើងឈប់ធ្វើការជាមួយគ្នាកាលណាមានជំងឺសង្ស័យធ្វើឲ្យយើងបែកបាក់គ្នាកាលណាយើងបែកបាក់គ្នាយើងបរាជ័យមុនការប្រកួតអ្នកដែលខកចិត្តបំផុតមិនមែនតែអស់លោកស្រីជាសមាជិកានៃរចនាសម្ព័ន្ធរបស់គណៈបកទេគឺពលរដ្ឋដែលជាអ្នកបោះឆ្នោតជាអ្នកគ្រប់គ្រងឲ្យគណៈបកទាំងពីរគឺគណៈបកភ្លើងទៀននិងគណៈបកឆន្ទៈខ្មែរជាអ្នកអស់សង្ឃឹមមុនគេបើសិនបើយើងមិនអាចការពារជំងឺសង្ស័យនៅក្នុងរចនាសម្ព័ន្ធរបស់យើងបានដូច្នេះខ្ញុំជឿយ៉ាងជាក់យ៉ាងមុតមមថាក្រោមការដឹកនាំរបស់លោកលងឌឿនលោកប្រកាសជាសហការជាមួយលោកភៀធាំងដែលជាប្រធានគណៈកម្មការប្រតិបត្តិភ្លើងទៀនចាប់ផ្ទះរៀបរយចាត់ចែងដឹកនាំបំពេញភារកិច្ចតាមគោលការណ៍ណែនាំរបស់គណៈបកស្របទៅតាមលក្ខន្តិកៈនិងបទបញ្ជាផ្ទៃក្នុងរួមទាំងគោលការណ៍ណែនាំផ្សេងទៀតរបស់ថ្នាក់ដឹកនាំគណៈបកឆន្ទៈខ្មែរឬគណៈបកភ្លើងទៀនគណៈបកយើងទាំងពីរគឺជាគណៈបកតែមួយបើទោះបីជាយើងមានឈ្មោះពីរខុសគ្នាក៏ប៉ុន្តែយើងគឺជាគ្រួសារតែមួយគត់តែប៉ុណ្ណោះសូមជម្រាបថារវាងគណៈបកភ្លើងទៀននិងគណៈបកឆន្ទៈខ្មែរគឺគ្មានរនាំងបែងចែកទេកិច្ចការរបស់គណៈបកភ្លើងទៀនក៏ជាកិច្ចការរបស់គណៈបកឆន្ទៈខ្មែរភារកិច្ចរបស់គណៈបកឆន្ទៈខ្មែរក៏ជាភារកិច្ចរបស់គណៈបកភ្លើងទៀនវាគឺជាកិច្ចការតែមួយរវាងភ្លើងទៀននិងឆន្ទៈខ្មែរច្បាស់ណាស់ភ្លើងទៀនគឺជាគល់នៃអ្នកប្រជាធិបតេយ្យឆន្ទៈខ្មែរគឺជាតំណាងឲ្យគណៈបកភ្លើងទៀនជាបេសកកម្មចម្បងឲ្យគណៈបកភ្លើងទៀនដូច្នេះបងប្អូនទាំងអស់គ្នាស្នើបងប្អូនទាំងអស់គ្នាបន្តនៅស្មារតីធ្វើការជាក្រុមនៅក្រោមក្របខ័ណ្ឌរបស់គណៈបកយើងទាំងពីរដើម្បីយើងអាចធ្វើឲ្យគណៈបករបស់យើងคล้ายទៅជាគណៈបកដ៏មានសក្តានុពលចូលរួមប្រកបជ័យក្នុងការបោះឆ្នោតនៅឆ្នាំ2027ដើម្បីដណ្ដើមភាពជោគជ័យ
ជូនសមាជិកសមាជិការបស់យើងជាពិសេសគឺមហាជនដែលជាអ្នកគ្រប់គ្រងគណៈបកយើងទាំងមូលតែម្ដងខ្ញុំសូមស្នើរឿង4ចំពោះអស់លោកលោកស្រីទាំងអស់អស់លោកលោកស្រីទាំងអស់ដែលជាថ្នាក់ដឹកនាំសមាជិកសមាជិកាក្នុងរចនាសម្ព័ន្ធរឿង4គឺរឿងទី1គឺស្នើឲ្យបងប្អូនទាំងអស់គ្នាត្រូវជឿជាក់លើខ្លួនឯងនិងជឿជាក់លើគណៈបកហើយអ្វីដែលខ្ញុំនិយាយថាត្រូវជឿជាក់លើខ្លួនឯងបងប្អូនទាំងអស់គ្នាគឺជាថ្នាក់ដឹកនាំរបស់គណៈបកភ្លើងទៀនពីដើមឥឡូវជាថ្នាក់ដឹកនាំជាសមាជិករបស់គណៈបកឆន្ទៈខ្មែរបងប្អូនមានសមត្ថភាពក្នុងការដឹកនាំក្នុងការអនុវត្តនៅសកម្មភាពរបស់គណៈបកឥឡូវបងប្អូនក៏នៅតែមានសមត្ថភាពក្នុងការដឹកនាំនិងការចាត់ចែងនិងអនុវត្តសកម្មភាពរបស់គណៈបកហើយតម្រាងឲ្យគណៈបកបងប្អូនត្រូវជឿជាក់ថាបងប្អូនគឺជាកម្លាំងស្នូលរបស់គណៈបកមួយវិញទៀតត្រូវជឿជាក់លើថ្នាក់ដឹកនាំគណៈបកហេតុអីបងប្អូនមើលលោកប្រធានសុកហាជជាអ្នកនយោបាយជាសេដ្ឋវទូម្នាក់មកចូលរួមដឹកនាំគណៈបកភ្លើងទៀនឥឡូវជាប្រធានគណៈបកឆន្ទៈខ្មែរមួយវិញទៀតគឺអាយដាមហុងសុខួរជាអិសរាជជនជាន់ខ្ពស់របស់គណៈបកភ្លើងទៀនហើយគឺជាអ្នកនយោបាយចាស់ទុំម្នាក់លោកធ្លាប់ចាប់ពន្ធនាគារជិត3ឆ្នាំដោយសារតែរឿងបញ្ហាសង្គមលោកមិនទៅណាចោលយើងនៅជាមួយគណៈបកយើងដដែលនៅតែជួយដឹកនាំគណៈបកទាំងពីរគឺគណៈបកភ្លើងទៀននិងគណៈបកឆន្ទៈខ្មែរមានអាដាមសុនឆៃដែលជាពីដើមជាអនុប្រធានគណៈបកភ្លើងទៀនឥឡូវជាអនុប្រធានគណៈបកឆន្ទៈខ្មែរជាអ្នកចាស់ទុំផ្នែកនយោបាយជាអិសរាជជនចំពោះរបស់គណៈបកយើងទាំងពីរនៅជាមួយគណៈបកយើងបន្តរួមគ្នាដឹកនាំគណៈបកភ្លើងទៀនគណៈបកឆន្ទៈខ្មែរដដែលមានអារម្មណ៍គង់មូលិកាបើទោះបីជាលោកទទួលការប្រមាថការទៀនការលៀបពណ៌មិនត្រឹមតែខ្លួនគាត់តលៀបពណ៌ដល់គ្រួសារគាត់ទាំងមូលយ៉ាងណាដែរក៏ប៉ុន្តែនៅតែញញឹមនៅជាមួយបងប្អូនទាំងអស់គ្នារួមគ្នាដឹកនាំគ្រប់គ្រងរចនាសម្ព័ន្ធដឹកនាំការងារនយោបាយនៅក្នុងគណៈបកភ្លើងទៀននិងពេលនេះនៅក្នុងគណៈបកឆន្ទៈខ្មែរដឹកនាំបងប្អូនឆ្ពោះទៅរកទិសដៅរបស់យើងគោលដៅចម្បងរបស់យើងគឺឆ្នាំ2027ការបោះឆ្នោតជ្រើសក្រុមប្រឹក្សាគុំសង្កាត់ដណ្ដើមក្នុងគោលបំណងដើម្បីឲ្យយើងអាចដណ្ដើមបានជោគជ័យនៅក្នុងឆ្នាំ2027ឲ្យខាងតែបានទីយកគណៈបកភ្លើងទៀនគណៈបកឆន្ទៈខ្មែរលើពីនេះទៀតមានអាដាមសេងម៉ាឌីដែលសប្តាហ៍ជាអនុប្រធានគណៈបកឆន្ទៈខ្មែរជាអិសរាជជនជានយោបាយចាស់ទុំចាស់វស្សានៅក្នុងគណៈបកយើងទាំងអស់នេះហើយដែលខ្ញុំនិយាយថាជឿជាក់លើខ្លួនឯងជឿជាក់លើថ្នាក់ដឹកនាំគណៈបកមានភាពប្រកបវិជ្ជាមានភាពប្រកបនិយមក្នុងការដឹកនាំបងប្អូនឆ្ពោះទៅរកទិសដៅក្នុងគោលបំណងដើម្បីសម្រេចនូវគោលដៅរួមគោលបំណងរួមរបស់យើងនឹងគណៈបកភ្លើងទៀននិងគណៈបកឆន្ទៈខ្មែរត្រូវគ្រប់គ្រងខ្លួនឯងឲ្យបានកុំអំនួតកាលណាមានអំនួតហើយគ្រប់គ្រងខ្លួនឯងបានវាទៅជាជំងឺមួយហៅថាជំងឺតួឯកកើតជំងឺតួឯកហើយវានឹងមានមហារីកនៅក្នុងខ្លួនកាលណាមានមហារីកហើយពិបាកជាបាលជំងឺមហារីកនេះគឺវានឹងបំផ្លាញកិច្ចការរួមបំផ្លាញផលប្រយោជន៍របស់គណៈបកកាលណាកើតជំងឺតួឯកហើយតើយល់ថាតើខ្លួនឯងដឹកនាំទៅបានជោគជ័យមែនឬអត់បងប្អូនមែនទេបាទអញ្ចឹងទេរួមគ្នាកុំចាត់ចោលជំងឺតួឯកនេះគឺជាជំងឺបំផ្លាញនៅផលប្រយោជន៍រួមអញ្ចឹងទេស្នើសុំឲ្យជឿជាក់លើខ្លួនឯងជឿជាក់លើគណៈបកក៏ប៉ុន្តែកុំឲ្យមានអំនួតទី1ទី2ទៅរឹងតឹងទាំងស្មារតីទាំងគោលចំហរឹងតឹងក៏ប៉ុន្តែកុំមានះកុំរឹងរូសធ្វើការជាក្រុមស្ដាប់គេស្ដាប់ឯងពិភាក្សាក្នុងក្របខ័ណ្ឌគណៈបកឆន្ទៈខ្មែរទាំងមូលតាមឋានានុក្រមស្ដាប់តាមគោលការណ៍គណៈបកថ្នាក់ជាតិនិងថ្នាក់ខេត្តពិភាក្សាជាក្រុមអនុម័តឯទៅលើសម្លេងភាគច្រើនស្របទៅតាមលក្ខន្តិកៈនិងបទបញ្ជាផ្ទៃក្នុងនិងគោលការណ៍ណែនាំរបស់គណៈបកទី2ទី3ត្រូវបត់បែនត្រូវទន់ភ្លន់ក៏ប៉ុន្តែមិនត្រូវទន់ជ្រាយពីព្រោះខ្ញុំជឿជាក់ថាមួយរយៈកន្លងនេះបងប្អូនរងទទួលនៅព្យុះសង្គ្រាមនយោបាយច្រើនណាស់បងប្អូនខ្លះទទួលរងទទួលការគំរាមកំហែងការបំផិតភ័យពីសំណាក់បុគ្គលមួយចំនួនក៏ប៉ុន្តែបងប្អូនទាំងអស់នៅតែរឹងប៉ឹងត្រង់នេះហើយវាសបញ្ជាក់ឃើញថាបងប្អូនជាសសរស្តម្ភនយោបាយរបស់គណៈបកយើងទាំងពីរគឺគណៈបកភ្លើងទៀននិងគណៈបក
ឆានចាក់ខ្មែរនេះហើយគឺជាអ្វីដែលគណៈបកយើងទាំងពីរចង់បាននៅក្នុងខេត្តមុខមុំនេះ ជាយោគណៈបកភ្លើងទៀនគណៈបកឆាន់ចាក់ខ្មែរខេត្តកោះភ្នំ បាទត្រូវទន់ភ្លន់ត្រូវបត់បែនក៏ប៉ុន្តែទី3ទី4អ្វីដែលបងប្អូនដែលយើងចង់បានពតស្មោះត្រង់សាមគ្គីភាពឯកភាពនៅក្នុងរចនាសម្ព័ន្ធនេះគឺជារឿងសំខាន់អត់ធ្មត់យោគយល់អធិស្ឋានគ្នាហើយមានស្មារតីទទួលខុសត្រូវខ្ពស់ជារួមតម្កល់ផលប្រយោជន៍បកជាធំនោះហើយគឺជាអ្វីដែលយើងចង់បានទាំងអស់គ្នាហើយខ្ញុំជឿជាក់ថាក្រោមការដឹកនាំរបស់លោកដឿននេះដោយរួមសហការជាមួយលោកភៀធាំងនឹងធ្វើឲ្យរចនាសម្ព័ន្ធរបស់គណៈបកឆន្ទៈខ្មែរក្នុងខេត្តត្បូងឃ្មុំនេះកាន់តែរីកធំទៅហើយមហាជននឹងកាន់តែស្គាល់គណៈបកឆន្ទៈខ្មែរកាន់តែខ្លាំងទៅពីនឹងទៅរហូតដល់ឆ្នាំ2027ក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយខ្ញុំសូមណែនាំអនុវត្តសកម្មភាព 3-4 ចាប់ពីពេលនេះតទៅទី1ក្រោមការដឹកនាំរបស់លោកដឿនដែលរួមសហការជាមួយនឹងរចនាសម្ព័ន្ធចាំផ្ទះគណៈបកភ្លើងទៀនត្រូវតែពង្រឹងពង្រីករចនាសម្ព័ន្ធរបស់គណៈបកឆន្ទៈខ្មែរទូទាំងខេត្តត្បូងឃ្មុំឲ្យបានឲ្យខាងតែបានចាប់ពីពេលនេះតទៅទី2ត្រូវគៀងគរឲ្យមានការចូលរួមពីមហាជននៅក្នុងរចនាសម្ព័ន្ធរបស់គណៈបកឆន្ទៈខ្មែរដែលជារឿងចាំបាច់បំផុតចាប់ពីពេលនេះទៅរហូតដល់ឆ្នាំ2027ទី3អ្វីដែលរចនាសម្ព័ន្ធរបស់គណៈបកឆន្ទៈខ្មែរត្រូវធ្វើគឺពង្រីកស្លាកគណៈបកឆន្ទៈខ្មែរទូទាំងខេត្តត្បូងឃ្មុំដើម្បីឲ្យមហាជនបានឃើញបានស្គាល់ពីអត្តសញ្ញាណរបស់គណៈបកឆន្ទៈខ្មែរមិនតែប៉ុណ្ណោះត្រូវពន្យល់ពីគោលចំហរបស់គណៈបកឆន្ទៈខ្មែរទៅដល់សកម្មជនទៅដល់សមាជិកាទៅដល់មហាជនជាពិសេសគឺអ្នកគ្រប់គ្រងគណៈបកភ្លើងទៀននិងគណៈបកឆន្ទៈខ្មែរឲ្យយល់អំពីគោលចំហនិងអត្តសញ្ញាណរបស់គណៈបកឆន្ទៈខ្មែរដើម្បីឲ្យគាត់អាចចូលរួមនៅក្នុងសកម្មភាពនយោបាយរបស់គណៈបកឆន្ទៈខ្មែរពីនឹងទៅរហូតដល់ឆ្នាំ2027 ជាយោគណៈបកភ្លើងទៀននិងគណៈបកឆន្ទៈខ្មែររឿងទី4ដែលសំខាន់រចនាសម្ព័ន្ធដែលទទួលការតែងតាំងនៅថ្ងៃនេះក្រោមការដឹកនាំរបស់លោកដឿនដែលរួមសហការជាមួយនឹងរចនាសម្ព័ន្ធភ្លើងទៀនចាប់ផ្ទះត្រូវចាប់ដើមរៀបចំសម្រាំងមនុស្សធ្វើជាបេក្ខជនសម្រាប់ចូលឈ្មោះការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ឆ្នាំ2027ស្ដាប់តាមរបាយការណ៍របស់លោកដឿនមុននេះបន្តិចបានបង្ហាញថាគណៈបកភ្លើងទៀននិងគណៈបកឆន្ទៈខ្មែរបានរៀបចំចាប់ដើមរៀបចំបេក្ខជនសម្រាប់ឆ្នាំ2027បដាហើយក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយត្រូវបង្កើនល្បឿនក្នុងការរៀបចំនេះពីព្រោះយើងនៅសល់ពេលតែ16-17ខែទៀតទេយើងនឹងដល់ពេលវេលានៃការបោះឆ្នោតហើយដូច្នេះកុំទុកពេល16-17ខែនេះឲ្យវានៅចោលត្រូវតែបន្តនៅសកម្មភាពរៀបចំរចនាសម្ព័ន្ធបញ្ចូលកម្លាំងនយោបាយក្នុងរចនាសម្ព័ន្ធជាពិសេសគឺរៀបចំមនុស្សសម្រាប់ធ្វើជាបេក្ខជនការបោះឆ្នោតឆ្នាំ2027និងរៀបចំមនុស្សសម្រាប់ធ្វើជាភ្នាក់ងារសង្កេតការណ៍ឆ្នាំ2027ដោយដែលយើងធ្លាប់ធ្វើកាលពីឆ្នាំ2022នេះហើយគឺជាសកម្មភាពចម្បងដែលគណៈបកភ្លើងទៀននិងគណៈបកឆន្ទៈខ្មែររួមសហការគ្នាជាចាំបាច់ចាប់ធ្វើការពីពេលនេះតទៅសូមប្រស្រ័យទាំងអស់ខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នាសកម្មហើយក៏ប៉ុន្តែពីពេលនេះទៅយើងសល់ពេលមិនច្រើនទេសង្ឃឹមថាបងប្អូនទាំងអស់គ្នារួមសហការគ្នាយ៉ាងស្អិតរមួតបំពេញភារកិច្ចតាមការណែនាំរបស់គណៈបកស្របទៅតាមលក្ខន្តិកៈនិងបទបញ្ជាផ្ទៃក្នុងរបស់គណៈបកធ្វើយ៉ាងណាឲ្យរចនាសម្ព័ន្ធរបស់យើងកាន់តែរីកធំធាត់មានការទទួលគ្រប់គ្រងមានការគ្រប់គ្រងនិងចូលរួមពីមហាជនកាន់តែច្រើនទៅនៅក្នុងគណៈបករបស់យើងជាចុងបញ្ចប់ខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកភៀធាំងដែលជាប្រធានភ្លើងទៀនចាំផ្ទះខេត្តត្បូងឃ្មុំនិងអរគុណដល់លោកដឿនពីមុនមកបាទតុរួមសហការជាមួយនឹងរចនាសម្ព័ន្ធភ្លើងទៀនចាំផ្ទះដឹកនាំអនុវត្តសកម្មភាពជាបណ្ដារហូតដល់យើងអាចរក្សានិងពង្រីករចនាសម្ព័ន្ធហើយបង្កើននៅសកម្មភាពការងាររបស់គណៈបកយើងហើយជឿជាក់ថាពីពេលនេះតទៅសកម្មភាពរបស់គណៈបកឆន្ទៈខ្មែរនឹងកាន់តែរីកផុសផុលក្រោមការដឹកនាំរបស់
លោកឡុងឌឿនដែលជាប្រធានគណៈកម្មការប្រតិបត្តិរបស់គណៈបកឆន្ទៈខ្មែរដែលទទួលការតែងតាំងជាផ្លូវការនៅពេលនេះហើយសូមជូនពរដល់រចនាសម្ព័ន្ធគណៈបកឆន្ទៈខ្មែរទាំងអស់ដែលទទួលការតែងតាំងទទួលបានជោគជ័យក្នុងភារកិច្ចដែលគណៈបកប្រគល់ជូនសូមអរគុណ